សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានប្រិយមិត្តតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទប្រិយមិត្តមួយចង់មហានជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទប្រិយមិត្តនេះមានចំណងជើងថាចាប់ខ្លួនជនជាតិចិនម្នាក់ជាមួយគ្រាប់បែកកាយឆ្នៃជាច្រើនគ្រាប់ផ្លុងចោលមុខប៉ុស្តិ៍នគរបាលចំចៅទី1បរិសុទ្ធជនជាតិចិនម្នាក់ត្រូវបានកម្លាំងសមត្ថកិច្ចចាប់ខ្លួនក្រោយពីសង្ស័យនឹងរកឃើញមានគ្រាប់បែកកាយឆ្នៃជាច្រើនគ្រាប់ដែលជនជាតិចិនរូបនេះស្ពាយជាប់នឹងខ្លួននៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2019មានករណីដ៏ភ្ញាក់ផ្អើលមួយបានកើតឡើងដោយសារបុរសជនជាតិចិនម្នាក់បានស្ពាយកាបូបដែលក្នុងនោះមានគ្រាប់បែកកែច្នៃ5គ្រាប់ផ្លុងចោលមុខប៉ុស្តិ៍នគរបាលចោមចៅទី1ហើយបុរសជនជាតិចិនរូបនោះត្រូវបានសមត្ថកិច្ចចាប់ឃាត់នាំយកមកអធិការខណ្ឌពោធិ៍សែនជ័យបុរសជនជាតិចិនរូបនោះមិនទាន់ស្គាល់អត្តសញ្ញាណឡើយទេតាមប្រភពពីប្រជាពលរដ្ឋនៅក្បែរកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុកាលពីវេលាម៉ោង10ព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2019គេបានឃើញបុរសម្នាក់ជាជនជាតិចិនបានស្ពាយកាបូបពណ៌ខ្មៅដែលរេរាចុះឡើងហើយបានផ្លុងចោលកាបូបស្ពាយចោលមុខប៉ុស្តិ៍នគរបាលចោមចៅទី1ស្ថិតនៅក្នុងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យដែលមានការងឿងឆ្ងល់សមត្ថកិច្ចក៏បានឃាត់ខ្លួនបុរសជនជាតិរូបនោះភ្លាមៗផងដែរបច្ចុប្បន្នកម្លាំងនគរបាលខណ្ឌពោធិ៍សែនជ័យសហការជាមួយកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកម្លាំងអាវុធហត្ថនិងកម្លាំងស៊ីម៉ាក់ចុះមកដល់ទីតាំងកើតហេតុដើម្បីធ្វើការពិនិត្យចាស់នេះជាអត្ថបទព្រមានមួយដែលតកតងទៅនឹងចាស់ចាប់ខ្លួនជនជាតិចិនម្នាក់ជាមួយគ្រាប់បែកកែច្នៃជាច្រើនគ្រាប់ផ្លុំចោលមុខប៉ុស្តិ៍នគរបាលចំចៅទី1ចា៎អ្នកខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់អ្នកខ្ញុំហើយសូមកុំភ្លេចជួយ Subscribe និង Share Channel របស់អ្នកខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមគោរពលា